គោរពគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនាក្នុងការ live ទាំងអស់គ្នាផងខាងក្រោមនេះបងប្អូនមួយទៀតណាហ្នឹងហើយខាងក្រោមមួយទៀតគាថាមួយទៀតអាហ្នឹងគាថាប្រសិទ្ធិខ្លួនប្រាណភ្ជាប់ជាមួយនឹងគាថាហ្នឹងពីរហ្នឹងហ្នឹងហើយនេះគាថាសម្រាប់ផ្ចាញ់មាហ្នឹងហើយគាថានេះគឺសូត្រឲ្យមានដេជះណាសូត្រឲ្យមានដេជះសូត្រប្រតិប្រសិទ្ធិខ្លួនប្រាណរបស់យើងណាឲ្យមានរិទ្ធមានដេជះនៅពេលដែលមានអមនុស្សចង់យាយីហ្នឹងហើយឬក៏សង្ស័យតែខ្លួនឯងមានទៅអំពើអំព័ន្ធអីមិនល្អហ្នឹងឬក៏ចង់ទៅទីណាកន្លែងណាមានទិដ្ឋិមានដេជះហ្នឹងហើយឈ្នះអស់មានសត្រូវគឺបងប្អូនសូត្រគាថាខាងក្រោមនេះណានឹងសូត្រគាថាខាងក្រោមនេះគាថាខាងក្រោមនេះគឺសូត្រថាសិទ្ធិដេជោបច្ចេកពុទ្ធោអរហន្តតាំងអេតេនហោនតិណាហ្នឹងហើយម្ដងទៀតសិទ្ធិដេជោហ្នឹងហើយបច្ចេកពុទ្ធោអរហន្តតាំងអេតេនហោនតិហ្នឹងគេថាខ្លីៗណាសិទ្ធិដេជោបច្ចេកពុទ្ធោអរហន្តតាំងណាអរហន្តតាំងអេតេនហោនតិហ្នឹងហើយអញ្ចឹងយើងសូត្រគាថាហ្នឹងខ្លីៗទេមិនវែងទេណាសម្រាប់បងប្អូនអស់គ្នាហើយយើងសូត្រអញ្ចឹងទៅយើងភាវនាមិនថាបងប្អូនធ្វើដំណើរទៅណាក៏ដោយមិនថាបងប្អូនមានបញ្ហាអីមិនល្អក៏ដោយគឺយើងសូត្រដើម្បីនឹងប្រសិទ្ធិខ្លួនប្រាណឬក៏សូត្រឲ្យមានដេជះណាហ្នឹងហើយដើម្បីការពារភ័យអន្តរាយមួយចំនួនអញ្ចឹងគាថាទាំងពីរនេះគឺយើងសូត្រនឹងសូត្រគាថានេះ7ចប់ខាងលើហើយខាងក្រោមក៏7ចប់ដែរហ្នឹងហើយសិទ្ធិដេជោបច្ចេកពុទ្ធោអរហន្តតាំងអេតេនហោនតិណាសិទ្ធិដេជោបច្ចេកពុទ្ធោអរហន្តតាំងអេតេនហោនតិតពីខាងក្រោមនេះបងប្អូនមកក្រោមមួយទៀតពីរណាហ្នឹងហើយហ្នឹងហើយគាថាចុងក្រោយសម្រាប់ប្រសិទ្ធិខ្លួនបានគឺល្អខ្លាំងណាស់គឺសូត្រដើម្បីមានឫទ្ធិដេជះហើយសួរថាសូត្រនឹងសូត្របានយ៉ាងម៉េចលក្ខណៈយ៉ាងម៉េចគឺយើងសូត្របានសម្រាប់បុគ្គលដែលគាត់មានបុណ្យមានកុសលដឹងតែខ្លួនឯងមានបុណ្យមានកុសលធ្វើអំពើល្អសាងអំពើល្អមកច្រើនអញ្ចឹងបងប្អូនអាចប្រើគាថាប្រសិទ្ធិខ្លួនប្រាណនេះបានណាព្រោះគាថានេះគឺជាគាថាដែលហ្នឹងហើយដែលសូត្រទៅគឺបញ្ជាក់អំពីហ្នឹងហើយការការពារឬក៏សូត្រដើម្បីឲ្យចិត្តរបស់យើងនឹងមានទីពឹងនឹងព្រោះគាថានៅក្នុងនេះគឺសត្វតែជាគាថាហៅណាហ្នឹងហើយហៅឬគឺហៅគាថាដាស់ហ្នឹងហើយដាស់នៅកម្លាំងបុណ្យកម្លាំងបារមីហ្នឹងហើយឬក៏គាថាសម្រាប់ដែរកូនចៅទាំងឡាយដែលគាត់មានឧបនិស្ស័យឬក៏ជាអ្នកដែលមានបុណ្យកុសលពិតប្រាកដគឺគាត់អាចប្រើនៅគាថានេះមានប្រសិទ្ធភាពណានឹងសម្រាប់ការពារខ្លួនហ្នឹងហើយពុទ្ធៈចិត្តៈសតិសតិពុទ្ធៈចិត្តៈនឹងគាថាទី1គាថាទី2គឺសិទ្ធិដេជោបច្ច័យកពុទ្ធោអរហន្តតាំងអេតេនហោនតិហ្នឹងហើយសិទ្ធិដេជោបច្ច័យកពុទ្ធោអរហន្តតាំងអេតេនហោនតិសូត្រមួយណាមុនគឺសូត្រគាថាទី1មុនណាសូត្រគាថាអឺទី1នេះមុនបងប្អូនសូត្រគាថាខាងលើនេះមុនហើយបានសូត្រគាថាខាងក្រោយនេះតាមក្រោយណាហ្នឹងហើយសូត្របាលីផ្ចាញ់មីហើយទើបសូត្រប្រសិទ្ធិខ្លួនប្រាណរបស់យើងណាហ្នឹងហើយអញ្ចឹងបងប្អូនសូត្រតាមនឹងទៅហើយយកទៅភាវនាជាប់នៅពេលដែលយើងភ័យខ្លាចហ្នឹងហើយរឿងមិនល្អអីគឺយើងមានគាថាបាលីសម្រាប់សូត្រណាសូត្រសម្រាប់កុំឲ្យយើងនឹងមានការភ័យខ្លាចចំពោះអន្តរាយមួយចំនួនហ្នឹងហើយលោកគ្រូបើកូននៅឆ្ងាយខ្ញុំសូត្របាលីទាំងនេះជួយដល់កូនបានទេបកស្រាយផងលោកគ្រូអាចសូត្របានណាបងសូត្រទៅបងផ្សាយមេត្តាឲ្យគាត់ណាសូត្របាលីគាថានឹងហើយបញ្ជូនចិត្តផ្សាយមេត្តាទៅឲ្យគាត់បងចង់សូត្រទៅជួយកូនណាបងប្អូនណាញាតិណាគឺបងប្អូនប្រើគាថាបាលីដើម្បីជួយគាត់ ហ្នឹងហើយហើយយើងសាងបាច់អារម្មណ៍ធម៌ពលបញ្ជូនទៅបុគ្គលណាមួយដែលយើងចង់ជួយហ្នឹងហ្នឹងប៉ុន្តែយើងខ្លួនឯងហ្នឹងក៏ត្រូវមានសមាធិខ្ពស់ដូចគ្នាមានន័យថាចិត្តរបស់យើងស្ងប់ណាអារម្មណ៍របស់យើងមូលហើយយើងសាងបាច់ធម៌ពលនឹងបញ្ជូនឬផ្សាយមេត្តាទៅដល់កូនចៅឬញាតិទាំងឡាយដែរដែលយើងចង់ជួយហ្នឹងដែលគាត់ត្រូវខ្មោចចូលត្រូវមានជំងឺមិនល្អឬអមនុស្សបៀតបៀនហ្នឹងគឺយើងអាចជួយបានណាបើសិនជាគាត់មាននិស័យបុណ្យគាត់ល្អជាមួយនឹងយើងគឺយើងអាចជួយគាត់បានណាព្រោះពេលដែលយើងសូត្រគឺយើងប្រើខ្យល់មាត់របស់យើងសូត្រហើយធម៌ពលចិត្តអញ្ចឹងវាជាធាតុទាំងអស់អញ្ចឹងបើគេពពួកដែលយាយីឬក៏ចូលសន្ធិដ្ឋហ្នឹងក៏ជាធម្មធាតុដែរអញ្ចឹងយើងប្រើធាតុបង្ក្រាបធាតុណាណាគឺយើងសូត្រប្រើខ្យល់អញ្ចឹងគេចងដោយខ្យល់យើងក៏ប្រើខ្យល់ទៅស្រាយដូចគ្នាហ្នឹងហើយមានន័យថាគឺយើងប្រើសាងបាច់អារម្មណ៍ធម៌ពលបញ្ជូនចិត្តដើម្បីនឹងទៅជួយញាតិរបស់យើងណាមួយដែលយើងចង់ជួយអញ្ចឹងបានតែខ្ញុំតែងឲ្យបងប្អូនព្យាយាមសមាធិបានច្រើនព្រោះថាការសមាធិគឺមានប្រយោជន៍ណាស់បើសិនជាបងប្អូនអត់ចេះសមាធិហើយបងប្អូនអត់មានចិត្តនឹងនោស្ងប់ទៀតគឺថាយើងមិនអាចធ្វើឲ្យចេញទេនៅពេលដែលមានរឿងហេតុកើតឡើងចូលមកដល់គឺយើងអត់អាចធ្វើខ្លួនឯងជាទីពឹងសម្រាប់ខ្លួនឯងឬក៏បុគ្គលជំនួយខ្លួនបានទេតែបើសិនជាយើងជាមនុស្សមានសមាធិល្អជាមនុស្សមានសិលល្អគឺនៅពេលដែលយើងចង់ផ្សាយមេត្តាចង់ជួយបញ្ជូនចិត្តណាទៅជួយដល់មនុស្សណាម្នាក់ដែលយើងស្គាល់ជាញាតិរបស់យើងគឺយើងអាចបញ្ជូនដោយធម៌ពលការផ្សាយមេត្តាសមាធិរបស់យើងនេះបានអញ្ចឹងគឺជារឿងសំខាន់ណាស់មិនមែនជារឿងតូចតាចទេព្រោះអ្នកដែលធ្វើបាននោះគឺជាមនុស្សដែលថ្នាក់គុណធម៌ខ្ពស់ណាជាមនុស្សដែលលើអស់មនុស្សឬហៅថាមនុស្សទេវតាមនុស្សមានចិត្តជាទេវតាមនុស្សដែលមានចិត្តកុសលខ្ពស់ហ្នឹងមិនមែនមនុស្សធម្មតាធម្មតាទៅផ្សាយបុណ្យផ្សាយបញ្ជូននឹងឲ្យសូត្រសែបមុនដើម្បីទៅជួយញាតិរបស់យើងបានហ្នឹងគឺមិនមែនធម្មតាទេលុះតាដល់ហ្នឹងគឺសមាធិគាត់ល្អបុណ្យគាត់ខ្ពស់អញ្ចឹងបងប្អូនអាចសាកល្បងទៅបើសិនជាបុណ្យយើងល្អបុណ្យយើងខ្ពស់ឧបនិស្ស័យយើងមានជាមួយបុគ្គលហ្នឹងគឺយើងអាចជួយបានណាអាចជួយគាត់បានហ្នឹងហើយទោះបីជាគាត់នៅដល់ណាកន្លែងណាក៏ដោយកម្លាំងផ្សាយមេត្តាកម្លាំងឧទ្ទិសរបស់យើងហ្នឹងដល់អំណាចបុណ្យរបស់យើងផងដល់អំណាចនិគាថាមុនបាលីរបស់យើងផងគឺសូមជួយបើកផ្លូវជួយការពាររារាំងណានៅអមនុស្សទាំងឡាយទាំងពួងហ្នឹងមិនអោយធ្វើបាបយាយីដល់គាត់ហ្នឹងហើយសិក្សាទាំងអស់គ្នាហើយយើងរៀនបន្តិចម្ដងបន្តិចម្ដងតិចទៀតបងប្អូននឹងមានចំណេះដឹងកាន់តែច្រើនហើយបងប្អូននឹងដឹងថាគាថាទាំងអស់ហ្នឹងពេលដែលរៀនហើយយកទៅធ្វើអីបានណាគ្រាន់តែរៀនហើយចាំសិនទៅហ្នឹងហើយនៅពេលដែលយើងមានបញ្ហាមានទុក្ខមានទោសបងប្អូនអាចប្រើវាបានណាប្រើវាក្នុងការចាំបាច់សម្រាប់ជួយយើងបាននៅពេលដែលបងប្អូនមានសិលល្អមានសមាធិល្អគឺបងប្អូនអាចសូត្រសែបវាក្នុងទឹកមុនក៏បានក្នុងអំបោះចងក៏បានសូត្រវាដើម្បីផ្សាយមេត្តាដល់នឹងអមនុស្សឬក៏ញាតិរបស់យើងណាមួយក៏បានដែរណាដែលយើងចង់ជួយគាត់តែសំខាន់ណារបស់នេះចាត់ទុកថាជាអាវុធជាអាវុធហើយប៉ុន្តែសំខាន់ថាយើងចេះប្រើអាវុធឬក៏មនុស្សដែលប្រើអាវុធហ្នឹងគាត់មានគេហៅថាសមត្ថភាពនិងឬប្រសិទ្ធភាពដោយនឹងគាថាបាលីនឹងដែរឬទេណាអញ្ចឹងបើគាថាល្អហើយមនុស្សគាត់មានបុណ្យខ្ពស់ទៀតនិស័យគាត់ល្អទេគាត់អាចប្រើវាទៅគឺមានប្រសិទ្ធភាពខ្ពស់នឹងប៉ុន្តែមិនមែនបានន័យថាបងប្អូនបុណ្យទាបឬក៏មិនល្អទេប៉ុន្តែសាកមើលខ្លួនឯងនឹងដឹងអានុភាពរបស់វាហើយណាព្រោះមានបងស្រីឬក៏បងប្រុសទេគាត់ចូលមកខមមិនថ្ងៃមុននេះដែលគាត់បានសូត្រនៅគាថាដោះចំណងមុនខ្មៅហ្នឹងណាពុទ្ធាំងសរណង្កតាំងកតោកថានីបាលីចុងពីរស័ព្ទតាមខ្យល់គឺគាថារបស់ព្រះមនីឥសីនឹងដែលលោកនឹងបានមកប្រាប់ដើម្បីដោះនៅចំណងដោះនៅអាគមអាថន្នដែលគេដាក់គេចងមិនថាមនុស្សមិនថាញៀនទេគឺទៅពេលដែលយើងអធិដ្ឋានសូត្រទៅនឹងអាចស្រាយឬក៏បន្សាបនៅមុនអាក្រក់អាក្រក់មួយចំនួនធំ